lên sạc cùng bố rây ổng cờ. Tì ní, vị trí xong lên sạc cùng bố rây ổng cờ. ខ្មែរពិភពលោកតាំងនៅលើលេខ 3271 South Chicken Road, Krung Rowland, Rod, North Carolina, សហរដ្ឋអាមេរិក ពិជសំឡេងសាក់គុំបរិយង្គជាសំឡេងប្រមូលផ្ដុំខ្មែរជុំវិញសកលលោក ដើម្បីថែរក្សាការពារវប្បធម៌អរិយធម៌ទំនៀមទម្លាប់ប្រពៃណីនិងអត្តសញ្ញាណជាតិខ្មែរឲ្យបានគង់វង្សតរៀងទៅកម្មវិធីផ្សាយរបស់សំឡេងវិទ្យុសហគមន៍បរិយង្គររួមមានព័ត៌មានជាតិបទវិចារណកថានិងនីតិផ្សេងៗដូចជាប្រវត្តិសាស្ត្រសង្គមវិទ្យាអប់រំសាសនាវប្បធម៌ នឹងនីតិវេទិកាសេរីលក្ខនឹងលក្ខខ្ញុំប្រកាសណាសូមនមស្ការចំពោះព្រះទេរានុទេរៈគ្រប់ព្រះអង្គជាទីសក្ការៈសូមជម្រាបសួរលោកអ្នកនាងមនស្ដាប់ជាទីគោរពរាប់អានពោលទាំងឡាយ៤ប្រការគឺអាយុវណ្ណៈសុខៈបល្យៈ សូមមានដល់ប្រដេចគុណម្ចាស់គ្រប់ព្រះអង្គនិងលោកអ្នកនាងឲ្យបានសព្វការសព្វវេលាតរៀងទៅកុំបីអខានឡើយលំដាប់តទៅនេះខ្ញុំកណាខ្ញុំបាទសូមជូនកម្មវិធីផ្សាយប្រចាំថ្ងៃពុធ15កើតខែពិសាឆ្នាំរកានុបស្សៈពុទ្ធសករាជ2560 ត្រូវថ្ងៃទី10ខែមេសាគឺសករាជ2017កម្មវិធីផ្សាយថ្ងៃនេះរួមមានពិធីនមស្ការប្រាថ្នាត្រៃសុំសិលព័ត៌មានជាតិនិងអន្តរជាតិសេចក្តីរាយការណ៍អំពីសកម្មភាពនានានៅសហគមន៍បរិយង្គក្រោយពេលនមស្ការសុំសិលចប់សព្វគ្រប់ហើយតទៅនេះក៏សូមលោកអ្នកទទួលព័ត៌មានរឿងជាតិនិងអន្តរជាតិរាយការណ៍ដោយអ្នកនាងមានសម្បត្តិពីទីក្រុងភ្នំពេញ ចំណងខ្ញុំសូមអរគុណនៅពេលនេះខ្ញុំសូមជូនព័ត៌មានសំខាន់សំខាន់ប្រចាំថ្ងៃជាមុនសិនលោកហ៊ុនសែនបញ្ជាចាប់ខ្លួនអ្នកខ្លែងព័ត៌មានថាទីហ៊ានខ្មែរស្លាប់ដោយក្រុមឧទាមកាត់ក្បាលលោកហ៊ុនសែនបានលើកឡើងថាមានសង្គ្រាមប្រសិនបើការតវ៉ាកើតមានឡើងដោយការពីឆ្នាំ2013រយៈពេលដប់ខែគាត់បានលើកយុទ្ធធននៃការបាញ់សម្លាប់លោកកែមលៃបន្ទាន់រកឃើញកម្ពុជាធ្វើជាម្ចាស់ផ្ទះលើដំបូលនៃវេទិកាសេដ្ឋ
ងរដ្ឋាភិបាលទួរគីអំពាវនាវឲ្យអាមេរិកបញ្ឈប់ការគ្រប់គ្រងពួកឧទាមខឺតសេរីនេះខ្ញុំសូមជូនព័ត៌មានពុស្តាលោកហ៊ុនសែនថ្លែងក្នុងពិធីអបអរខួបទី10នៃទិវាអតីតយុទ្ធជនកម្ពុជាថ្ងៃទី10ឧសភាដោយបញ្ជាក្រសួងមកទេតាមចាប់ខ្លួនជាបន្ទាន់ដើម្បីរកអ្នកខ្លែងព័ត៌មានបង្ហោះលើ Facebook ដែលថាទាហានខ្មែរស្លាប់ដោយកាត់ក្បាលនៅអាហ្វ្រិកកណ្ដាលលោកហ៊ុនសែនថ្លែងទាំងខឹងសម្បាចំពោះជនអនាមិកដែលប្រើប្រាស់ Facebook ឈ្មោះឡុងឌីម៉ង់កាត់តរូបភាពនិងបន្តចែកចាយព័ត៌មានដែលបង្ហាញថាក្រុមឧទាម IC បានសម្លាប់ទាហានមុខខ្មែរដោយភាពខុសខើលោកហ៊ុនសែនបានសង្កត់ធ្ងន់ថាការខ្លែងព័ត៌មាននេះស្មើនឹងការបំផ្លិចបំផ្លាញកិត្តិយសរបស់កងកម្លាំងរដ្ឋសារសន្តិភាពកម្ពុជានិងជាការប្រកាសសង្គ្រាមជាមួយកងកម្លាំងខ្ញុំសូមចូលរួមមរណទុក្ខចំពោះគ្រួសារនៃសពហើយសូមបន្តនៅការងារនេះជាកិត្តិយសសម្រាប់ជាតិទាំងមូលហើយខ្ញុំសូមស្នើឲ្យយក Facebook របស់ឈ្មោះឡុងដូចមកដែលសូមឲ្យអ្នកធ្វើការកែប្រែជាបន្តនៅក្នុងការបង្ហោះ Facebook បែបនេះកងតបរបស់យើងនេះជាភេកមួយជាការបង្ហោះមួយដែល
បំផ្លិចបំផ្លាញដល់កិត្តិយសរបស់កងទ័ពដែលឈានទៅថាដល់កាត់កកសុំលោកឡុងដេម៉ង់ដែលមិនមែនជាឡុងដេម៉ង់អគ្គរដ្ឋទូតនៅកូរ៉េខាងត្បូងទីក៏ប៉ុន្តែខ្ញុំបញ្ជាឲ្យក្រសួងមហាផ្ទៃតាមជាបន្តធ្វើកិច្ចការងារនេះជាបន្តប្រសិនបើគេ មិនធ្វើការបដូរនឹងដករូបភាពការកាត់កនេះចេញវាមានតម្លៃស្មើនឹងការប្រកាសសង្គ្រាមជាមួយកងទ័ពកម្ពុជាទាំងមូលយើងមិនអាចអត់អោនឲ្យពួកភេវកដែលបានវាយប្រហារសម្លាប់ជនរួមជាតិរបស់យើង ទីហានរបស់យើងដែលកំពុងប្រណិបត្តិការនៅក្រៅប្រទេសនោះទីយើងបន្តប្រយុទ្ធប្រឆាំងនឹងភេរវកម្មប៉ុន្តែអ្នកបង្ហោះហ្វេសប៊ុកដោយរូបភាពកាត់តបែបនេះគឺត្រូវទទួលខុសត្រូវប្រសិនបើជាការដោះចេញនៅរូបភាពនេះ យើងអាចយកយល់បានប៉ុន្តែបើសិនជាអ្នកមិនដករូបភាពនេះចេញទេយើងនឹងស្វះស្វែងរកមនុស្សនេះដើម្បីផ្ដន់ទាទោសហើយអ្នកនឹងក្លាយទៅជាសត្រូវរបស់កងកម្លាំងប្រដាប់អាវុធហើយប្រសិនបើអ្នកជាសមាជិកបកនយោបាយផ្សេងដែលមានចេតនាអ្នកក៏នឹងក្លាយទៅបកនោះ ក៏នឹងคล้ายទៅជាសត្រូវនៃកងកម្លាំងប្រដាប់អាវុធផងដែរកាលពីថ្ងៃទី9ខែឧសភានេះនៅពេលក្រសួងការពារជាតិលោកឈុំសុជាតិបានចរចាចោលភ្លាមៗនៅរបាយការណ៍ដែលចុះផ្សាយដោយឈ្មោះលោកឌីម៉ង់ព័ត៌មាននេះត្រូវបានកាសែតក្នុងស្រុកនិងបរទេសស្រង់សម្ដីរបស់លោកឌីម៉ង់ដែលបង្ហាញក្នុង Facebook របស់លោកកាលពីថ្ងៃម្សិលមិញប៉ុន្តែក្រោយមកលោកឌីម៉ង់បានលុបចោលព័ត៌មាននៅវិញដោយលោកមិនអធិប្បាយអ្វីឡើយចំពោះព័ត៌មាននេះ ទោះបីជាមានការសាកសួរពីក្រុមអ្នកសារព័ត៌មានក៏ដោយរហូតមកដល់ពេលនេះទីហានមួខៀវកម្ពុជាបួនអ្នកដែលត្រូវបានស្លាប់ក្នុងឧបទ្វីបអាហារក្រុមឧទាមបាញ់សម្លាប់ក្នុងអំឡុងពេលបំពេញការងារមនុស្សធម៌អន្តរជាតិក្រោមឆ័ត្រអង្គការសហប្រជាជាតិនៅឯប្រទេសអាហ្វ្រិកកណ្ដាលកាលពីយប់ថ្ងៃទី8ខែឧសភាឆ្នាំ2007 លោកហ៊ុនសែនលើកឡើងថាគណៈបកប្រជាជនកម្ពុជាត្រូវឈ្នះគ្រប់ការបោះឆ្នោតទាំងអស់បោះឆ្នាំ2007ឆ្នាំ2008ដល់ឆ្នាំ2008ត្រូវតែបង្ក្រាបភ្លាមៗទូទៅសង្គ្រាមក៏ទូទៅចោះនេះគឺជាការបញ្ជាក់របស់លោកហ៊ុនសែនដែលបានចូលរួមក្នុងខួបទី10នៃទិវាអន្តរជាតិជនកម្ពុជានៅព្រឹកថ្ងៃនេះ ការគម្រាមកំហែងរបស់លោកហ៊ុនសែនបានឆ្លើយតបទៅនឹងអ្នករិះគន់ការដឹកនាំរបស់លោកសពថ្ងៃនេះនិងឆ្លើយតបទៅកាន់គណៈបកប្រឆាំងថាគុំសង្ឃឹមថាមានការជាប់ឆ្នោតក្រោយឆ្នាំ2008ប៉ុន្តែយ៉ាងណាក៏ដោយសម្រាប់អ្នកវិភាគសង្គមបានរិះគន់ថានោះគឺជាការប្រមាថមុនការបោះឆ្នោតដែលលោកហ៊ុនសែនបារម្ភខ្លាំងចាញ់ឆ្នោតដូច្នេះការការពារសមិទ្ធផលមួយនេះដោយតម្លៃណាក៏ដោយត្រូវតែការពារបាទ ដើម្បីការពារបានគណៈបកប្រជាជនត្រូវតែឈ្នះឆ្នោតគ្រប់ការបោះឆ្នោតទាំងអស់សូមកុំភ្លេចថ្ងៃ28ខែកក្កដាមិនតន់តឹងដឹងលទ្ធផលផ្លូវការផង ឆេះឡានអស់ប្រមាណនៅស្ទឹងមិនជ័យណៃធ្វើសកម្មភាពច្រើនទីកន្លែងមិនឲ្យពលរដ្ឋចូលបោះឆ្នោតតែដើម្បីស្នាក់ធ្នំសភាពកាយើងអត់ធ្មត់មិនធ្វើសកម្មភាពប៉ុន្តែកុំភ្លេចថា 2017 និង 2018 បើសកម្មភាពពួកនរឯងរបៀបនេះកម្លាំងប្រាវុធត្រូវចេញមកក្រាបភ្លាមបើផ្ទុះសង្គ្រាមក៏ឲ្យវាផ្ទុះទៅចុះអត់មានទុកឲ្យមកដុតឡានបំផ្លាញសណ្ដាប់ធ្នាប់សាធារណៈទេមិនតន់ទាំងឈ្នះផង
bài chỉ tiềm tia bài chỉ bậc cao hai ta hơn và tỏ bị nô thứ ba ta cam hồn xài nơi cho tư hồn xài nơi cho tư nhóm ba này dây cho mũi cấm sạc khát đời to là nơi nâng rõ sạc phi chẳng thả mạch hẹ đâu là đám thả à lời bà mặt cho miên là ngủ nơi cho nhóm ban chẳng hòa một quạt tên nước ai đàm ngủ nếu còn nơi chút chẳng thả ai đàm bà sân chia ai đàm giảm rạch thư ngày này cứ chết ngày bốn không ai ai đàm thế sông công bỏ hơn nè ai mình toàn thế nhé nè anh tư bậc ca nơi sắp tháng bỏ cho nó rui hơi đăng hơi lát tập hòa nè nà bà má nè nà bà má hẹn thầy cởi ca bỏ cho nó kể bảo biệt thả vì chưa ao ca là o bà phốt sầm rạp cả phạc đô nơi cho nam bì bọn đà bầy đi miền nay đôi mà đánh tư sông cổng phích hết quá tơ ra bọn này cứ mần ai túc tuôn ban cho mùi nâng cầm lặng đỏ smoth trong ra bọn rí rõ thập đi bảo sọp chú bắp nụ tì hỏi có bạn khuyên nè anh rút nơi bên đó nè anh bàn phương sẽ cầm một việc chút lũ này rút cho con trai tôi sống ngọm lẹt luôn sống bỏ miên tốt cái hơi cầm hơi sở tiếp ca cho năm phi bọn đà bệnh vươn bệnh tiền môn bỏ sản nót nặng cỏi ca bỏ sản nót rồi dẹp về đáp khai cốt cơn bản đoạn về ní cả rồi dẹp thỏa chung lộ cảm lấy nơi mình toàn các mình là lại tì chị bình tốt xong sắp bỏ chung riêng đại vị trụ xa công bà đề ổng cố độ sẵn lòng trình vi kê hạ tùm bỏ rồi bỏ lục xong đình xì cảm bởi chết phương chia mà chạp tiền lửa đồng bông nên vị tình cảnh sẽ được kênh vị phục lúc rồi dẹp về bấy tháng ngày vị tình cảnh này bàn chạp đám ca vị rồi xìa tháng ngày tì đáp là tháng ngày tì đập vị ưu sập hiệp hàng mộc nơi khẩn nông lúc nhiều chiếc đường ổn tại chiếc miền ca châu ruông bảo mạng chiếc bảo phí rời nè. Lô đi dự rộng bằng tại Campuchia, lô đi dự rộng bằng tại Lào, và thiên đi tập tại Philippines, nâng đi dự rộng bằng tại Việt Nam nâng châu ruông khẩn nông về tất cả nít nơi xảy. Và thiên đồng bọn tại Campuchia phương chiếc mặt chạp tế, sẽ đây bị án diện lực tìm một hệ bảo mối, cư dù bật chân và chạy cả vị chiếc nâng cái rất chậm rãn. Nhi cư chỉ lực tìm mối xong rào về tình Campuchia phương chia mà chạp thêm về tình ca sẽ được phục lô khả nạ Campuchia còn bụng bằng tò cả là ưng cầm lạc sẽ được kết khả nông ạ tra vòng phí phía rồi khả nông mùi chân nằm. Xong nghiệp mà chạp bà rộng bò đời miền ổn tà đạt chế bình. Lục môn chế yên khả nai chế bình thịnh tập ở đây tì đọc bà mốt rồi bà cô đề khả thập bồn. Cả bà chân nào chân được thiên đề tập ở đây rồi bà cô đề khả thập bồn cả vì tháng ngày mà sống bánh cơ bản bằng hành lệ tập hòa mà đang hạt xoan thà. Được muốn trẻ yên chỉ đang được dùng bài giờ đây này dùng được tổ bàn chế chống nét lời cưu bộ trình. Được môn tờ bàn kế mời khuyến thà lục xã xăm khăn nông ca được tổ đồng lãnh ní khăn nông ca đặc nông bệnh tế cô đề khả thập bồn chống lưu sở đấy phát khoan hế đại chùa bành hà rừng bộ rồi lùi. Lúc môn trẻ yên là chưa học sống bốn chân năm chưa mê thường vi phát triển thị mình nôn nâng trên đại sự tự kênh mùi rút của vùng đạo tên lửa ca bằng rừng phiếp hồi xuất được khả nông bệnh tế cô đề khả thập bốn nâng bà nhà và châm khả nông ca tổng lẹ tổng lớn chưa mùi cô đề khả trường. Lúc ảnh thá nâng chi chiếm khả nông tổng lẹ tổng lớn chưa mùi cô đề khả trường là ngọc vĩnh tạm lời chép hẳn này dù bài cả tu đưa bà cô đề khả thập bốn. Lúc môn trẻ yên chỉ bài cả chút một bí khả nạp bạp dịa thập tái thủ tổ bàn chế chúng nè khả nông xâm lên sai xâm mùa tổ đạo sinh nhá mùa phía rối lời cư bởi chế đồ bàn lô thủ tổ bàn thầm một phê bàm của đạo sinh nhá bàm phía rối. Rất tham phía ba tù kỳ ông biểu vụ nữ ai ám rì bằng chụp ca gom trô bụ tìm khớt xử lý đại tù kỳ chặt tục thà chế công phê rì vẹt cò. Ông bàn dịa rõ bàn trẻ tù kỳ bàn dịa thà ที่กรงอังการาสังคมธาสารอังเมริกนังบรรจบกลุ่มร่วมกลยุทธ์ใบความตรอกระบวนการเคอร์ซีรีหายธาตัวเกมันอาจตัวเยาว์บานล่าชมพวกการความตรอกระบวนการวาสินต์ต่างดาวกระบวนการมือนี้
ការប្រកាសបែបនេះបន្ទាប់ពីលោកដូណាល់ត្រាំបានអនុម័តលើការផ្តល់ជំនួយជាអាវុធដល់ក្រុមឧទ្ទាមដើម្បីប្រឆាំងនឹងពួកអៃស៊ីនៅក្នុងទីក្រុងរ៉ាកាប្រទេសសេរីគូបញ្ជាក់ផងថាសម្រាប់ប្រទេសទួរគីក្រុមឧទ្ទាមខិតគឺជាផ្លូវចម្បងដ៏សំខាន់ក្នុងការពង្រឹងឥទ្ធិពលនៅសេរីនិងក្បែររបបព្រំដែនទួរគីរបស់ក្រុមឧទ្ទាមខិតដែលត្រូវបានអាមេរិកទួរគីអឺរ៉ុបចាត់ទុកថាជាក្រុមអង្គការភេរវកម្មដែលដឹកនាំដោយការ
សម្រាប់ព័ត៌មានជាតិព័ត៌មានរដ្ឋជាតិពេលនេះបានឈានចូលមកដល់ទីបញ្ចប់ហើយនាងខ្ញុំមានសម្បត្តិសូមអរគុណសូមគោរពលាបាទលោកអ្នកនាងមានអ្នកស្ដាប់ជាទីគោរពរាប់អានតើនេះខ្ញុំបាទសូមធ្វើសេចក្តីរាយការណ៍អំពីសកម្មភាពនៅបរិយាអង្គរសកម្មភាពនៅបរិយាអង្គរកាលពីថ្ងៃអង្គារម្សិលមិញនេះពេលយប់ពេលត្រជាក់ខ្លាំងបាទត្រជាក់ខ្លាំងមែនទែនបាទចម្លែកផ្លែអស្ចារឆ្នាំនេះ ព្រៀងក៏ព្រៀងបាទហេតុនេះហើយបានជាមិនបានធ្វើស្ពានជំរាបហើយជំរាបទៀតក៏គង់មានលោកអ្នកដែលមកចូលឆ្នាំហើយសួរថាស្ពានធ្វើការមិនឃើញធ្វើបាទលោកអ្នកបានទៅឃើញហើយជិះត្រាក់ទ័រទៅចូលសុភ័ក្រដល់គួរល្ងាចទៅតែលោកខ្លះមិនទៅទេនៅឯម៉ែទៅជាក្រានបាយហ្នឹងហើយលោកក៏តែសួរថាមិនក៏មិនធ្វើស្ពានធ្វើនេះធ្វើនោះ ចុះរកឃើញចាំតើទឹកទឹកមិនធ្វើស្ពានមិនកើតរងចាំជាមួយឆ្នាំហើយបាទធ្វើស្ពាននេះប៉ុន្តែទឹកឆ្នាំនេះវាច្រើនច្រើនហួសហេតុសូមបីតែអ្នកចំការក៏គេដាំពោតដាំអ្វីមិនកើតដែរដាំពោតម្ដងហើយម្ដងទៀតដាំទៅវាត្រូវទឹកភ្លៀងរលួយដាំទៀតដាំហើយដាំទៀតបាទនេះសូមជឿជឿអំពីស្ថានភាពនៃការសាងសង់ស្ពានប្រដាប់ប្រដាសពគ្រប់ហើយលុយកាក់មានសពគ្រប់ហើយរងចាំតែទឹកវាស្រក បើទឹកវាហូរតើយើងទៅធ្វើយ៉ាងម៉េចធ្វើនេះធ្វើដាក់លូនៅធ្វើស្ពានសង់ចិនដើសង់សសរអីទេគឺដាក់លូដូចនេះទៅខាងទឹកកុំឲ្យវាហូរហើយយើងបូមដីបាទអូនចេញបាទខាងមិនជាប់បើទឹកវាហូរយ៉ាងនេះត្រូវតើវាដាច់ទឹកហូរសិនបានយើងធ្វើបាននេះសូមទានជ្រាបសូមកុំឆ្ងល់អីតោះទៅទៀតជំរាបហើយជំរាបទៀតតែងតែរាល់ថ្ងៃ ជំរាបរាល់ពេលរាល់វេលាលោកអ្នកជើញមកក៏ឃើញច្រើនហើយតែលោកអ្នកមិនព្រមទៅមើលមិនព្រមទៅនេះនៅតែនឹងជាការបាយនៅតែកន្លែងរបស់អ្នកខ្លះក៏គេអរវល់ដែរក៏មានតែម្នាក់ពីទេដែលឆ្ងល់យ៉ាងនេះបាទមិនគួរឆ្ងល់សោះបាទចែករីករាយគឺថាមានតែមនុស្សបួនអ្នកទេដែលនៅចាំបរិយាកោសសពថ្ងៃនេះពីព្រោះថាហេតុអីបានត្រូវនៅចាំពីព្រោះយើងមានគ្រឿងប្រដាប់ប្រដាសពគ្រប់ មានតែមានសម្បែងហើយបើមិននៅចាំវាបាត់ហើយគឺវាបាត់ហើយបើនៅចាំគេមិនហ៊ានទេព្រោះនេះចោលលួចមិនមែនចោលប្លន់ចោលលួចឲ្យតែស្ងាត់វាលួចហើយលួចគ្រប់តែផ្ទះហ្នឹងនៅតំបន់នេះបាទសូម្បីតែម៉ាស៊ីនទឹកម៉ាស៊ីនក្បាលម៉ាស៊ីនបូមទឹកបើមិនធ្វើជញ្ជាំងមិនធ្វើរោងមិនធ្វើអីបិទបាំងគាត់មកទេ គេក៏នឹងកាត់យកទៅផ្ទះនិជ្ជិតខាងរបស់យើងវាកាត់យកទៅបាត់ហើយបាទហើយផ្ទះដទៃទៀតក៏វាចូលលួចចូលនេះដែរតាំងពីអាចិននឹងវាមកទិញអាកតិចដែរគឺថាគ្មានសល់អីទេបាទពួកចោលវាឆ្លៀតរកអានឹងទៅទិញអាភៀនកញ្ឆាអីក៏ពេកក៏បុកនឹងគឺថាចោលបុកចោលបែងបាទវាលួចលួចអានេះមិនមែនបុកមិនមែនទេលួចលួចធំទៅហ្មងបាទត្រាក់ទ័រក៏លួចឡានក៏លួចដែរបាទ ลวยมาลวยคือจอเวนเอาสรอกประเทศคาไลนี่บ้านที่ที่จะถือซอนูบาดซอมันเป็นขมายเนี่ยถือดีซอคือผู้อรบผู้อเมริกันเนี่ยถือรัสเซียเนี่ยเป็นจอบาดกี่ดังแต่เป็นจอมันบาดที่ถือซอนูบาดยืมมันจะถือเตะขมายนั้นเตะเนี่ยสรอกเนี่ยแสบปีดาวเคลียร์ถือเคลียร์มันบุยเตะบาดเมียนได้แต่โบนึงเจียงดิ้งตัวถือเคลียร์เตะเตะเนี่ยบาดปีดาวบาด มาดาดาดาปนัดใส่มือมวยชายลังโจลปนังเดมาคือชาวเยสอบสานนะสลบมาอยู่นู่นปนแต่ปัจจุบันการนี้สลบนาโดสลบนามาจอกรุปตีกรุปตีมนุษย์การบอกการจะจอถึงอามาอันนี้ให้บ้านเชนเอาไอ้สลบมาหนึ่งเตะมวยคือเมียนรบังลูกไอ้ดักใส่เพลิงเตี้ยปัดเต้าโดยเจี๊ย ตรงวันโดยเจี๊ยกุ๊กโดยเจี๊ยจังมาเนี่ยเนี่ยเนาเวียนก็เวียนเนาะครับเตะมาเหมือนเห็น
ចេញមានអីទេខ្លាចមានអៀមមុខទៀនខ្លះទៀតផងបាទឃើញថាវាសន្តិសុខពេញធឹងបាទគ្មានសុខគ្មានសុវត្ថិភាពអ្វីសោះបាទចំណែកនៅខាងយើងខាងណាវាគួរសមជាងស្រុកខ្មែរមិនតែពីព្រោះថាផ្ទះមួយៗគ្មានរបងទេបាទគឺគេនៅស្លាក់ធីងសាចែអ្នកណាចូលជន់ដីគេគេបាញ់ស្លាប់អត់រឿងបាទ ហើយចេះហើយបានជាគេមិនពិបាកធ្វើរបងគេដាក់តែសញ្ញាមួយតែហាមចូលតែប៉ុណ្្នឹងបានហើយតែអ្នកចូលអ្នកឯងត្រូវមកកំភ្លើងគឺងាប់តែហោកដែលមានរឿងរ៉ាវអ្វីឡើយបាទនេះសូមជឿជ្រាបចំណែកឯនៅស្រុកយើងនៅស្រុកខ្មែរនោះមិនដឹងជាអ្វីតើអីទេឃើញតែផ្ទះនឹងដូចជាគុកដាក់នៅរៀងរៀងខ្លួនបាទបែរជាហូហូជាបាទបែរជាហូហូជាស្ទឹងទៅទៀតហើយបាទ គឺមានតែបួននាក់នៅប៉ែងកូនេះគឺកំបាតប៉ែចាប់ប្រពន្ធខ្ញុំបាទចិត្តចាប់ផ្លាយហើយនឹងលោកសូសុភ័ក្រជាអ្នកធ្វើការមួយមួនជាងគេធ្វើបានទាំងអស់ទាំងតាក់ធ្វើទាំងធ្វើផ្ទះទាំងឈើជាងឈើជុះឆាយកាយដីណាក៏ធ្វើបានទាំងអស់ម៉ាស៊ីនដោះម៉ាស៊ីនដោះអីបានទាំងអស់តាក់ធ្វើនឹងឥឡូវនេះកំពុងតែដោះត្រាក់ទ័រដើម្បីដ ហើយសេចក្ដីហៅថាអំរិយាផ្ដាច់លេខនោះសម្រាប់ដាក់លេខនេះវាមិនចូលវាអាយុវាប្រព័ន្ធរបស់រជ្ជចក្រ5ឥឡូវមកប៉ុនពីរដល់7វាយូរណាស់ហើយគេប្រើឲ្យចាត់ឲ្យថ្លើមយើងយកមកប្រើក៏បានបីបួនប្រាំឆ្នាំហើយឥឡូវវាបាក់លេខជន់ថាផ្ដាច់អំរិយាហ្នឹងទើបតរទិញបានមកមិនទាន់គ្រប់ថ្ងៃនេះតរទិញកូនចោមកដោះសអនឹងវាមិនត្រូវគ្នាទៀតបាទយកមកដោះតរទិញកូនចោយើងមកដោះ ហើយចំណែកមកគ្រឿងទៀតនឹងត្រូវថ្ងៃសុកបានមកដល់ឃើញថាយើងអស់ការងារមួយអាទិត្យក៏មិនអីដែរពីព្រោះយើងមិនទាន់ត្រូវការហើយអាទិត្យក្រោយយើងក៏ប្រើជាត្រូវការវានឹងយកទៅបាចជីម្ដងទៀតរួចហើយនឹងភ្ជួររួចហើយក៏នឹងដាំនៅសណ្ដែកសៀងបាទឯការដាំនេះមិនមែនជាដាំស្រួលស្រួលទេបាទគឺគេអ្នកលក់ជីលក់អីហ្នឹងគេ ជួយទិញជួយទេយើងគ្មានលិខไลเซนគ្មានអីអាជ្ញាប័ណ្ណអីទិញជីទេបាទយើងរកអ្នកទៅរៀនកំបានរកអ្នកទៅរកកំបានយើងទៅពឹងគេយើងឲ្យជួយគេខ្លះទៅពេកកពុកទៅដល់ដើមយើងវាត្រូវតែធំបាទបាទនិយាយទៅកុបាជាអូស្ទឹងតតទៀតហើយហើយនៅសល់លោកសំអឿនអ្នកទៀតគឺធ្វើការជា ជនពិការគោះក្បាលហើយធ្វើការទៅថាខ្ញុំបាននៅជាមួយបានធ្វើបានប្រាប់ឲ្យធ្វើនេះធ្វើមិនប្រាប់ទេមិនធ្វើទេអាត្មាថាអាចដីជីចំណេះវាទៅចោលទៅណោះដើរទៅបង្ហាញកន្លែងទៀតបានចាក់ត្រូវមិនទេថាចង្អុលទៅក៏លោកទៅណោះមិនដឹងចាក់ធនាទេបាទនេះវាជាបញ្ហាដែលពិបាកនៅក្នុងសហគមន៍រៃកូរបស់យើងសពថ្ងៃនេះ ខ្ញុំបាទវាប្រែចាប់ហើយដល់ជ្រុលមុខជ្រុលក្រោយរោទ៍តបកាច់ម្ដងម្ដងទៅហើយបាទហើយក៏សុខចិត្តចូលកូនចូលចៅចូលផ្ទះសំបែងនៅរដ្ឋវិសញ្ញាណោះមកជួយធ្វើការងារសហគមន៍បរិយាកោខ្ញុំបាទពេញចិត្តនឹងធ្វើយ៉ាងនេះតាំងពីក្មេងមកព្រោះថាតាំងពីក្មេងមកធ្លាប់តែជួយក្មេងជួយខ្មាងឲ្យរៀនឲ្យសូត្រហ្នឹងក៏ហូហែមកហើយបាទ ទុកប្រងយមបាទរស់នៅក្នុងសហគមន៍តាំងពីអាយុ8ឆ្នាំគឺសហគមន៍ប្រសង់នៅវត្តហើយក៏នៅផ្ទះតិចណាស់បាទផ្ទះនៅចម្ងាយពីវត្តតែប្រហែលជា300ម៉ែត្រប៉ុណ្ណឹងប៉ុន្តែមិនព្រមនៅផ្ទះទេសប្បាយនៅវត្តនៅវត្តអត់អបាយអត់អីជាមួយគ្នាគ្នានោះវាសប្បាយគ្រូសាស្ត្រយមបាទឪពុកយមបាទមិនដែលមានអត់អង្គអត់មហូបទេគឺថាស្រូវពេញពេញជាងនោះ អ្នកស្រុកគេអត់បាយពេញណាពេញណីគ្រូសាស្ត្រខ្ញុំបាទមិនដែលអត់បាយឡើយការអត់បាយនេះឃើញពិតប្រាកដណាស់នៅសម័យអិសរៈសម័យបារាំងត្រួតត្រានេះគឺថានៅសម្រងចង្កាលនេះគឺថាវាដាច់ច្រយ៉ាលដូចខ្ញុំបាទសរសេរសៀវភៅមួយមិនទាន់បានបោះពុម្ពគឺសម្រងចង្កាលកោះអេតសមុទ្រគឺវាឆ្ងាយពី រាជធានីទាំងបីនៅរាជធានីព្រំពេញរាជធានីបង្កករាជធានីជ័យលួងប្របាងវិញចាន់ឯនឹងវាឆ្ងាយទាំងអស់មកហើយវាដូចជាកោះគ្មានសមុទ្រអញ្ចឹងគ្មានអណាទៅណាមកដល់ទេបាទ
ម្លាយវាដាច់បាយដាច់អង្គរដាច់ជ្រៅហូបក្ដួចហូបទំលោកអីលាយជាមួយបាយដាំចេកអង្គរបន្តិចដាច់មែនបាទនឹងជាមកធ្លាប់ឃើញធ្លាប់ជួបហើយនៅវត្តហាលបាយឲ្យក្រៀមរួចហើយយកបាយក្រៀមទៅដាំប្រគេនព្រះសង្ឃឆាន់ទៀតព្រះសង្ឃឆាន់ហើយពួកយើងខ្ញុំ រត់ជ្រូកចូលទៅតាមប្រឡោះជើងលោកនៅទៅតំណាំបាយគ្នាប៉ុន្តែលោកឆាន់លោកចែនណាលោកឆាន់ដំបងល្មមហើយយើងចាប់គេលោកក្រោយពេញលោកឆាន់ហើយលោកទុកពាក់កណ្ដាលនឹងចានឲ្យកូនសិស្សដែលកាន់ជើងលោកម្នាក់ៗហ្នឹងដើរម្រើលោកមកអោងៗនឹងរត់ចូលទៅដល់ងាយក៏នាំនេះអត់បាយក៏មានប្របតិញតួចប្របបាយក្រៀមទៅហានឹងបាទនេះសូម ទានជេបការកំសត់អត់គ្រានរបស់ខ្ញុំបាទក៏ខ្ញុំបាទមិនព្រមទៅផ្ទះទូទានបាយដែរនៅតែមុខវោជាមួយនឹងសាវត្តគ្នាឯងរួចហើយទៅនៅអន្តេវាសកភាពនៅក្នុងអង្គតាណារហូតតាំងពីឆ្នាំទី21រហូតដល់ចេញធ្វើគ្រូបង្រៀនគឺខ្ញុំបាទទទួលទានអាហាររូបធម្មអាហាររូបកោ រហូតតរៀងមកបានជាមនុស្សជាមនុស្សនេះបានអាហាររូបធម្មអាហាររូបកោបង្កបង្កើតឡើងដោយក្រសួងសិស្សាធិការនៃព្រះរាជាណាចក្រកម្ពុជាបាទគឺលោកយើងចាត់ទុកដាក់នឹងក្មេងអ្នកនៅឆ្ងាយខ្លះដែរបាទប៉ុន្តែមិនដិតដល់មិនបានទេពីព្រោះបើយើងគិតទៅប្រទេសដីពីខាងជើងប្រជាជាតិលេខ 6ទីកន្លែងរៀនតែប្រហែលជា2កន្លែងប៉ុណ្ណោះទី1នៅស្វាយជេទី2ឯស្វាយជេថ្មពួកមានតិចតួចស្រួចច្រើនទី2នៅសំរងចុងកើតទី3នៅចំខ្សានមានកន្លែងរៀនតែប៉ុណ្ណឹងទេហើយមានត្រឹមសាលាបឋមសិក្សាចប់ថ្នាក់ទី3រួចហើយចប់ដល់ឡើងថ្នាក់ទី4ទី5ត្រូវតែបរទេស ដឹកកូនដឹកចៅដឹកប្រុសចំនួន3យុគ3ថ្ងៃបានមកដល់សាលារៀនកន្លែងបានទៅដល់សាលារៀនកំពង់ធំបាទនេះជាការដែលយើងតស៊ូមកជាបានប៉ុណ្ណឹងម្ល៉េះខ្ញុំបាទក៏នៅតែមានចិត្តចង់ជួយសង្គមជានិច្ចដូចជាការដែលបានភៀសខ្លួនមកហើយនេះខ្ញុំបាទបានចង់សាលាបាលីមួយនៅសំរងចុងកាលហើយមាន10បន្ទប់ឯណោះ រួចហើយក៏បានធ្វើវត្តពុទ្ធការាមបានចង់សាងវារួចទិញដីបន្ថែមរួចហើយក៏បានចាប់ធ្វើសហគមន៍រែងកូននេះដើម្បីជាប្រយោជន៍សង្គមរបស់ជាតិយើងអាស្រ័យនេះសូមលោកអ្នកជួយឧបត្ថម្ភគ្រប់គ្រងបន្តទៅទៀតគឺសហគមន៍របស់យើងកំពុងតែធ្វើដំណើរទៅមុខមិនដូចជាអស់លោកអ្នកសមាជិកសមាជិកាខ្លះមួយចំនួន មានចំណងនៅឡើយបាទគឺថាការងារវាពិបាកវាពិបាកទាំងផ្លូវច្បាប់វាពិបាកទាំងផ្លូវអនុវត្តវាមិនមែនជ្រួលដូចជាយើងគិតយើងថាយើងនឹកឃើញទេបាទការងារនេះហើយសមាជិកយើងទៀតក៏ម្នាក់ៗអំរើការងារផ្ទាល់ខ្លួនចិញ្ចឹមជីវិតលើកលែងតែខ្ញុំបាទម្នាក់ឯងដែលវាចូលនិវត្តន៍ទៅហើយនោះបាទមកធ្វើការបាទ អាស្រ័យនេះយើងបាទក៏សូមពៀវមៀវលោកអ្នកដែលណាដែលទំនេរហ្នឹងមកជួយជំនួសខ្ញុំបាទផងមកចាំចំការមកចាំផ្ទះដើម្បីឲ្យបានធូរស្រាលខ្លះទ្រង់យើងបាទវាចិត្តធ្វើដំណើរមើលត្រឡប់ទៅវិញហើយរីឯអ្នកចំណងស្នងរិស័យឯហ្នឹងខ្ញុំបាទក៏បានរៀបចំទូហើយក៏ប៉ុន្តែពិបាកហ្នឹងមកកាន់ការនេះណាស់បាទគឺត្រូវរងចាំ ចូលទីថៃបានមកបានទីថៃហើយតែជាប់ចៅឯណានៅទៀតជាប់កូនជាប់ចៅកើតាកូនខ្ចីនោះក៏មានយាយកូនខ្ចីក៏មានបាទវាមានសពមានគ្រប់ទី2មិនអាចនឹងងាយផ្លាស់ប្ដូរទីកន្លែងបានពីព្រោះលោកអ្នកបោះបង្គោលទាំងណាវាជាប់ទាំងនឹងមានជាការមួយដែលមិនគួរនឹងឆ្ងល់បាទហើយលោកអ្នកឆ្ងល់ទៀតថាម៉េចក៏មិនចេះឃើញ ចែកលោចែកឡាំងចែកអីបាទរឿងចែកលោចែកឡាំងចែកអីនឹងវាស្រួលទេបាទក៏ប៉ុន្តែរឿងកាប់ស្ការរឿងកកាយវាទុកជាភារកិច្ចរបស់លោកអ្នកទេចរឥឡូវនេះយើងអស់ប្រេងអស់ប្រាំងហើយយើងមិនមានលុយកាក់ប្រាក់កាសនឹងជួយឆាយតរទៅទៀតទេហើយគណៈកម្មការបានសម្រេចថាយើងធ្វើតែផ្លូវ
Hỡi tục đầy lỗ nè na ơi nè nóng kê mốc cài khuôn kê cho bị bộ phạm mà bọn bày rối tinh bàn tại đấy hay nâng cứ trả thơ à vây bằng năng tê bà nghi xôm tiền triệp lụ nè na để chong bàn đầy lỗ khả lăng để chong mà sao tía xôm mình chơi màu xe cho bàn đá chừng bát miền lỗ miền đấy chung chồng hỡi ri ai xa lại xâm năng thấy chia lục nè nè sống nè sáng nè thơ nè tinh ba dương kiếm còn tầm miền đấy hồi sống và năng tế ba bị đồ thá dương rì mà bọn bay rồi mất những xâm rạp tỉnh đây mà cứ chạy cho bà nà thì ai ca có sang xem xem tiết dưới nửa rốt hữu xem xem tiết trong này ca sang xong tiết cứ chia sở hữu sở đá rồi bỏ lục nè bà thơ mà chồng chơi mất bạn chìm bát miền đấy miền lô miền với xâm rạp chờ chun chẳng hai mà còn mọi trẻ thì tuyên tuyến hai mình mò nắng vì hạ đồ chí của họ luôn ai hai mà hãy mà bằng không khí mà thôi tục bộ mình nên kế hỏi kế không khả năng mà rương ra từng hồi nít viên mình mến chỉ rương với mùi thái mùi món mùi khái bàn lấy kế với rộp cho năm và luôn nét thuê xa mà cùng mùi mối cho mát khơi nhái ta xa mà cùng luôn nét bàn ri chùm ra bàn na bạn đi chìm ra sẽ mà chiếc bàn na bạn tầm hôm ở với khá mà quạt mùi mùi thuê tầm lòng những bán về rộp cho năm bạn nói thuê xả lá về rộp cho năm thuê hơi thuê về hia về rộp cho năm thật tiết mà đi xong tiền chế bàn năng bà thì bà mình miền ở với nâng rìa ca bàn cơ bạc bái thì miền thì hợp tục tù mà nâng nâng thay lại nhìn rìa vào lúc nếu ampi ca đại diện giống không to xuống sọc ngày đi mà mình hãy tế vào đây ăn cô rồi bỏ dưỡng thuê đâm đá tầng mốc cửa cửa hai mà tình tùm nâng phải chánh để đá cửa cửa cho lo ông bí phục hàng cỡ tớ phục hàng lại mà ai có lý bát ai có rẻ lợn vinh thì ai bỏ đây ăn cô rồi bỏ dưỡng có đôi chân hòn đá vì đối chơi đâm đá phải chánh phải tết vì cho huyền lãng vì mình tự nà tế vì mình đạch cho tế vì nâu rì chân thô chân thớ đôi bà chán bà tết một chân có bà miên khai lích khai hình đạt bà miên khai lích khai hình đạt mà khuyến thá bà chê thầm nà cá bà rì chung chê à mặt tạ xôm hò cún xôm chùm điệp lía chùm bà đọc sư ẩm bà rì ca bì tì krong rau lán rọt nọt kà lai ná xà rọt àm rì